ឃើញកំភ្លុកកំភ្លែងឲ្យគេសើចតែខ្សែជីវិត DJ កាកាកាលនៅក្មេងធ្លាប់រើសអេតចាយផងរត់ម៉ូតូដុបផងមហាជននិយមតាមដានរឿងខ្លីនិងរឿងភាគកំ plaign ច្បាស់ជាបានស្គាល់មកហើយ DJ កាកាដែលជាសមាជិកនិយមសម្ដែងជំនឹងលោកងុនសុបិននិងនីគ្រឿនជាដើមជាពិសេសនោះ DJ កាកាក៏ធ្លាប់បានចូលរួមសម្ដែងខ្សែភាពយន្តល្បីៗជាច្រើនរួមមានជួបសោយប្រឡងមនុស្សរស់និងរឿងល្បីៗជាច្រើនទៀតមកទល់ពេលនេះរយៈពេលប្រមាណជាង10ឆ្នាំមកហើយដែលមហាជនបានដឹងថា DJ កាកាបានចូលប្រឡងលើវិស័យផ្នែកកំ plaign តែការពិតទៅតារាកំ plaign មុខស្ងួតរូបនេះមានអាជីពជាតារាចម្រៀងរ៉េបតាំងពីអំឡុងឆ្នាំ2006មកម្លេះជាការពិតកាលពីអំឡុងឆ្នាំ2006វិស័យចម្រៀងរ៉េបនៅកម្ពុជាអាចនឹងមិនសូវជាធំទូលាយណាស់ណាឡើយប៉ុន្តែ DJ Kaka ក៏ត្រូវបានក្លាយជាតារាចម្រៀងរ៉េបក្នុងក្រុមខ្មែរ Rap Boy ដែលដំបូងឡើយមានសមាជិក3នាក់និងបន្តបន្ថែមព្រមទាំងប្រុសប្រុសសមាជិកជាបន្តបន្តផងដែរកាលនោះក្រុមខ្មែរ Rap Boy មានបទចម្រៀងល្បីៗជាច្រើនរួមមានបទបើកចាក់បទក្លិនអូននិងបទ Sexy Sexy ដែលជ្រៀកក្រោមផលិតកម្ម Club Yohan លើពីនោះ DJ Kaka ក៏ជាកូនសិស្សរបស់ DJ ស្ដីនិងជាមិត្តរបស់ DJ កដធ្លាប់បានច្រៀងជំនួយរួមគ្នាថែមទៀតផងយ៉ាងណាមិញប៉ុន្មានឆ្នាំចុងក្រោយនេះ DJ Kaka ត្រូវបានមហាជនគាំទ្រពីសមត្ថភាពនិងភាពកំ plok កំ plain របស់លោកជាច្រើនតែនិយាយពីរឿងរ៉ាវខ្សែជីវិតពិតរបស់លោកកាលពីក្មេងៗវិញនោះប្រហែលជាមិនទាន់មានអ្នកដឹងដល់ឡើយនោះទេតាមរយៈកិច្ចសម្ភាសន៍មួយ DJ Kaka បានឲ្យដឹងថាលោកជាកូនរស់នៅគ្រួសារក្រខ្សត់ដោយពេលនោះអត់ពេកលោកធ្លាប់ដើររើសអេតចាយយកប្រាក់មកចិញ្ចឹមជីវិតលើពីនោះលោកក៏ធ្លាប់ជាអ្នករត់ម៉ូតូឌុបទៀតផង